ដែលខ្ញុំអ្នកអត់គ្នាថ្ងៃនេះខ្ញុំមានរឿងមួយចង់អ្នកអត់គ្នាបានដឹងនិយាយថាពូម៉ាក់ខ្ញុំមួយអានោះនិយាយពីសភាហើយតោះថងវាសួយមិនអូយតែឃើញស្រីស្អាតគឺវាញ៉ែមិនដែលរើសមុខទេពេលដែលវាញ៉ែមដោបដោគឺមិនដែលបានលឹកម្ដងណាសោះថាម៉េចអត់ដែលបានលឹកហើយអត់ដែលបានលឹកទេអត់ដែលបានលឹកមែនអឺមកចង់ដឹងកាក់ពិតសូមទស្សនាអ្នកអត់គ្នាI'm not afraid to be.